សូមបងប្អូនចុច Subscribe និងសញ្ញារូបក្តឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃចប់បាត់ដល់ថ្នាក់អង្គញាទៀមវិចិត្រក៏ត្រូវអ្នកមានអំណាចនៅភ្នំពេញមកប្លន់យកដីចំការនៅក្នុងខេត្តព្រះសីហនុដែរប្រភពពីខេត្តព្រះសីហនុនៅព្រឹកថ្ងៃទី17ខែកញ្ញាឆ្នាំ2018នេះអ្នកលេងបណ្ដាញសង្គមគ្រប់មជ្ឈដ្ឋានមានការភ្ញាក់ផ្អើលភ្លូទឹកភ្លូដីដោយសារតែលោកអង្គញាទៀមវិចិត្រក្មួយប្រុសបង្កើតសម្ដេចពិជ័យសេនាទៀបបាញ់ឧបនាយករដ្ឋមន្ត្រីក្រសួងការពារជាតិដែលអ្នកលេងបណ្ដាញសង្គមឲ្យរហ័សនាមថាអង្គញាចិត្តធរដើរតែជួយអ្នកក្រនោះបានបង្ហោះសារថាឥឡូវនេះខ្ញុំកំពុងរងគ្រោះដោយសារតែអ្នកមានអំណាចនៅភ្នំពេញមកប្លន់យកដីចំការរបស់ខ្ញុំហើយបងបងអស់អ្នករករឿងបែរជាមកប្លន់ដីគ្នាឯងទៅវិញចប់កប់អស់យោបល់លោកអង្គញាទៀមវិចិត្រដែលស៊ូទ្រាំសង្ងំស្ងៀមលែងបានតទៅទៀតចំពោះការរំលោភបំពាននេះបានថ្លែងប្រាប់ TV Facebookជាមួយនឹងការបង្ហាញលិខិតស្នាមជាក់ស្ដែងមួយថាមានបងប្អូនអ្នកមានអំណាចនៅភ្នំពេញម្នាក់បានមកចុច GPS យកដីចំការដាំឫស្សីរបស់លោកចំនួន14ហិកតានៅក្នុងភូមិធឿងឃុំបាត់តាំងស្រុកប្រៃនប់ក្រុងព្រះសីហនុខណៈដីចំនួន14ហិកតាលិខិតស្នាមពីអាជ្ញាធរមូលដ្ឋានត្រឹមត្រូវលោកអុកញ៉ាទៀមវិចិត្របានបញ្ជាក់ទៀតថាលោកបានកាន់កាប់ដីខាងលើនេះអស់រយៈពេល9ឆ្នាំមកហើយតែបងប្អូនអ្នកមានអំណាចនៅឯភ្នំពេញម្នាក់បានរំលោភបំពានយកយ៉ាងកំរោលដោយខុបខិតធ្វើប្លង់ក្របដណ្ដប់លើលិខិតស្នាមរបស់អាជ្ញាធរមូលដ្ឋានទៅវិញជាមួយនឹងការឈឺចាប់រកអវ័យស្ទើថ្លែងស្ទើតែមិនបាននោះលោកអង្គញាទៀមវិចិត្របានបន្ថែមទៀតថានៅព្រឹកថ្ងៃទី17ខែកញ្ញាឆ្នាំ2018នេះដែរបងប្អូនអ្នកមានអំណាចនៅភ្នំពេញម្នាក់នោះបានបញ្ជាឲ្យកូនចៅគេទៅកំទេចផ្ទះចំការដាំឫស្សីរបស់លោកនោះខ្ទេចខ្ទីអស់តែម្ដងតែយ៉ាងណាលោកមិនបានតបតឬក៏ធ្វើអ្វីផ្ដេសផ្ដាសទៅលើពួកគេវិញដែរព្រោះមិនចង់ឲ្យខូចគេឈ្មោះមេដឹកនាំប្រទេសដីចំការមានទំហំ141,185ម៉ែត្រការ៉េស្មើទៅនឹង14ហិកតាដែលករណីនេះទើបតែកើតឡើងប្រមាណជា1ទៅ2សប្ដាហ៍កន្លងទៅនេះខណៈដែលលោកមានឯកសារកាន់កាប់ស្របតាមច្បាប់ទាំងអស់ដីខាងលើនេះគឺលោកអុកញ៉ាទៀមវិចិត្រតេញពីឈ្មោះឡុងសុធាមានទីលំនៅនៅភូមិ2សង្កាត់លេខ1ក្រុងព្រះសីហនុខេត្តព្រះសីហនុកាលពីថ្ងៃទី30ខែធ្នូឆ្នាំ2010ដែលមានស្នាមមេដៃភាគីទាំងសងខាងនិងត្រាទទួលស្គាល់ពីលោកមេឃុំបិទ្ធត្រាំងឈ្មោះលាក់គៀនផងដែរអ្នកលេង Facebook ជាច្រើនពាន់អ្នកនាំគ្នា comment ជូនពរឲ្យលោកអង្គញាទៀមវិចិត្រទទួលបានយុត្តិធម៌សូមឲ្យអំពើល្អឈ្នះអំពើអាក្រក់ពិសេសសូមឲ្យមេដឹកនាំកំពូលមេត្តាជួយធ្វើអន្តរាគមន៍លើករណីនេះផងនៅពេល TV Facebook សួរថាតើបងប្អូនអ្នកមានអំណាចណាអ្វីក៏ថ្លើមធំម្ល៉េះហ៊ានមកប្លន់យកដីលោកអង្គញាទៀមវិចិត្រដែលជាកូនប្រុសលោកនាយឧត្តមសេនីយ៍ទៀបបាញ់ទៅវិញពិសេសក៏ជាក្មួយបង្កើតរបស់លោកឧត្តមសេនីយ៍ទៀបបាញ់ឧបនាយករដ្ឋមន្ត្រីនិងជាមន្ត្រីការពារជាតិផងដែរលោកអង្គញាទៀមវិចិត្របានប្រាប់ថាមិនទាន់ដល់ពេលដែលលោកប្រកាសបង្ហាញឈ្មោះបងប្អូនអ្នកមានអំណាចដែលមកប្លន់យកដីលោកនោះទេតែយ៉ាងណា TV Facebook នឹងព្យាយាមស្រាវជ្រាវវែកមុខបងប្អូនអ្នកមានអំណាចដែលប្លន់យកដីគេនោះមកបង្ហាញឲ្យប្រិយមិត្តក្នុងពេលឆាប់ៗនេះជាមិនខានមជ្ឈដ្ឋានខ្លះទៀតបានលើកឡើងដោយហួសចិត្តថាច
จอบบันดอยดอทนาออกญาตีวิจัตเตอร์เฮ้ยก็มีเนี่ยมีอำนาจในพนมเปงหมกพลอนยกได้บ้านได้จอตุ่มรอมแต่โปรตตตาเนี่ยสายจมแก้ตาอย่างนาตะเวงบาดจมพัวปอร์เมียนนี่ได้ขยมดอกสร้างปีเกฮะตุ่มปอทีวีเฟซบุ๊กของได้บาดคือยังเหมือนตอนดังทาเนี่ยมีอำนาจหน้าได้ออยมีจมลูกจมวยนังหลกออกญาตีวิจัตได้เนี่ยแต่ออกคณีสกอลให้ทาจีออกญาจัดท่อบาดบัสันจีมีนปอร์เมียนไอทำไมเทียดขยมบาดนังนอมจูนังเปรย์มาแต่งอบันทายอัปเดตปีเลอร์ปอร์เมียนนี่ผ่องได้บาดเป็นนี่ชนะเซลวัตกระโซมันจับปอร์เมียนนี่ตรัมปันได้บาดสมอคุณสมจุมเรียบเรีย